ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរសិនទេវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាលឹមតេកមេងមិនចង់ទទួលកាដូពីអ្នកគ្រប់គ្រងព្រោះរឿងនេះអាចនិយាយបានថាតារាចម្រៀងពលកថ្មីលោកលឹមតេកមេង ក្រោយបញ្ចប់ការប្រកួតនឹងខ្លាចជាម្ចាស់ពានខេមរៀនអាយដលរដូវកាលទី4រួចបច្ចុប្បន្នកំពុងទទួលបានប្រជាប្រិយភាពខ្លាំងតែម្ដងលើពីនេះទៅទៀតគេសង្កេតឃើញលោកលឹមតេកមេងកាន់តែទទួលបានការងារច្រើនសឹងគ្មានពេលទំនេរនោះឡើយជាមួយគ្នានេះផងដែរថ្មីៗនេះគេបានឃើញតារាចម្រៀងរូបនេះបានបង្ហោះវីដេអូមួយ និយាយរៀបរាប់មិនចង់ឲ្យแฟนទិញរបស់ជូនខ្លួននោះទេក្នុងនោះដែរលោកបាននិយាយបន្ថែមថាមានចិត្តផ្ដល់ជូនមកឲ្យខ្ញុំមែនបងប្អូនមានលទ្ធភាពពិតមែនអញ្ចឹងបងប្អូនរៀបចំរបស់ទាំងនោះយកទៅចែកជាអំណោយសម្រាប់ជនចាស់ជរាក្មេងកំព្រាសម្រាប់មន្ទីរពេទ្យ និងសម្រាប់អ្នកទីទាល់ក្រក្រៅពីខ្ញុំគួរបញ្ជាក់ផងដែរថាពាក្យសម្ដីប៉ុន្មានម៉ាត់របស់តារាចម្រៀងវ័យក្មេងលោកលឹមតេកមេងចង់ឲ្យហ្វេនផ្ដល់ក្តីស្រឡាញ់និងការគាំទ្រទៅកាន់លោកគឺគ្រប់គ្រាន់ហើយព្រោះបច្ចុប្បន្នរូបលោកមានការងារធ្វើច្រើនហើយមានលទ្ធភាពអាចទិញរបស់របរជាច្រើនដែលខ្លួនចង់បាន ហើយរូបលោកក៏អរគុណចំពោះទឹកចិត្តដែលហ្វេនធ្លាប់បានផ្ដល់ឲ្យខ្លួននាពេលកន្លងមកផងដែរបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា